លោកមិនតបមកធ្វើហ្នឹងមិនត្រឹមតែយើងទេយើងដឹកនាំកងទ័ព 100000 មកជាមួយទៀតអ្នកនរគ្នាមកចាប់ខ្ញុំហ៎មែនហើយលោកបានធានលោកខ្លាំងធំណាស់តែលោកជឿទេថាខ្ញុំឲ្យកូនចៅខ្ញុំសម្លាប់លោកចោលណានៅទីនេះគ្មានអ្នកណាស្ដាប់បញ្ជារបស់ឯងទេហើយពួកយើងគឺសុទ្ធតែជាកងទ័ពមហាឈិញលោកបាននេះថាម៉េចហ្នឹងឈិនចាលឯស្មានយើងហ្វានឈិននេះនឹងតាមបំរើអ្នកប្រុសគិតតែពីសបាយអត់ដឹងអីក្បត់មហាឈិញមែនទេហ្នឹងលោកអត់ខ្ញុំហ៎ចំពោះមុខមហាឈិញហើយនឹងនគរទាំង6អ្នកណាក៏ដឹងថាឯងជាចៅក្បត់មហាឈិញគ្មានអ្នកណាជួយឯងទេហើយក៏គ្មានអ្នកណាជួយបាននោះដែរណាលោកចង់ទម្លាក់មកលើខ្ញុំហ៎យើងធ្វើតាមបញ្ជារបស់លោកអបរាជទេប៉ុន្តែឯងក៏មិនទោសលោកអបរាជអីចង់មិនទោសគួរតែទោសឯងកើតគ្រួសាររាជវង្សតែចុះយ៉ាងម៉េចចង់តដៃហ៎បាននេះយើងឲ្យឯងស្លាប់ជាមួយយើងលេងអស់ចិត្តហើយនៅលោកអបរាជមានបញ្ជាឈិនចៅខុបខិតសត្រូវក្បត់ជាតិប្រឆាំងនឹងព្រះអង្គត្រូវមានទោសប្រហារជីវិតឥឡូវនេះប្រហារជីវិតនៅនឹងកន្លែងយកទៅប្រហារជីវិតទៅលោកអបរាជគិតយ៉ាងម៉េចទៅអាមេរិកាបងតបជិះផ្ទះសបុតមកមួយចំនួនចេះទៅយើងបាទឈិនចៅត្រូវប្រហារជីវិតកងទ័ពចៅក៏មិនដកថយគឺប្រកាសសង្គ្រាមភ្លាមលោកអបរាជពួកយើងបាយជាមួយកងទ័ពឈិញទៅមិនស្អីបាយឈ្នះទេឆាប់ដល់ទ័ពទៅចង់ស្លាប់មិនទេបាទឆាប់រត់ទៅអាមេរិកានិយាយទៅកងទ័ពចៅដល់ទ័ពមិនទាន់បាយផងហេតុអីបានដល់ទ័ពនេះបានជានាំទ័ព 100000 នាក់មកដល់ហើយថែមទាំងប្រហារជីវិតឈិនចៅនៅនឹងកន្លែងទៀតផងណាឈិនចៅស្លាប់បាត់ហើយយ៉ាងម៉េចឈិនចៅស្លាប់បាត់ឯងមិនទាន់ច្បាំងជាមួយកងទ័ពឈិញក៏ដកទ័ពត្រឡប់មកវិញហ៎ពិតជាខ្មាស់គេដោយសារតែឯងមែនហើយបងកុំចាល់អីសុំថែប្រកាយផងប្រងជំនឿឈិញពីលិចកលុចណាស់តាមពិតគឺចង់បញ្ឆោតនគរទាំង3ឲ្យចេញមុខដើម្បីស្នាប់ឈិនចៅដោយគុំយល់ថាឈិនចៅបានត្រូវប្រហារជីវិតហើយពួកយើងទៅជួបជាមួយនឹងហាឈិញចាញ់ឈ្នះគឺពីបាស្មានណាស់ហើយបើសិនជាធ្វើឲ្យបាត់បង់កងទ័ពរបស់ព្រះអង្គនោះបងហាកាន់តែធ្ងន់ធ្ងរហើយនេះឲ្យជុំគុំគឺចេញបញ្ជាដល់ទ័ពមកវិញទៅល្ងងណាស់យើងយកកងទ័ពមកធ្វើអីយើងត្រូវការវាយឈ្នះអីចឹងបានកាទូលទុំគុំពិតជិតគុំទុំគុំល្ងងណាស់ឥឡូវនេះទុំគុំសំណំតទៅវាយជាមួយនឹងកងទ័ពឈិញទោះជាស្លាប់ក៏ទុំគុំមិនស្ដាយដែរក្រាបទូលទៅយោយបងកុំចាល់អីសុំថែប្រកាយផងព្រះអង្គបងកុំចាល់អីថយចេញលោកអបរាជពិតជាភ្នែកចាស់មែនរឿងបោះសម្អាតបញ្ហាស្មុគស្មាញរបស់យើងស្ងាត់យ៉ាងនេះយើងយល់ថាព្រះអង្គមានការមិនសប្បាយប្រតិក៏ដោយក៏មិនបន្ទោសយើងជាមេដាដែរក្រោយពីមានរឿងយ៉ាងនេះកើតឡើងព្រះមហាក្សត្រយ៉ាងនេះគួរតែឆ្វេងយល់ហើយព្រះអង្គធ្វើត្បិតតគង់លើរាជបល្ល័ង្កមែនអ្នកដែលសំណឹងមើលរាជបល្ល័ង្កព្រះអង្គមិនតិចទេក្រៅពីឈិនចៅមានអ្នកណាទៀតនៅហានយ៉ាងអ្នកប្រុសតកូលអ៊ីងច្រើនណាស់ចំនួនធំក៏កាន់សិទ្ធិកងទ័ពទៀតផងណាតាគិតយ៉ាងម៉េចទេមានរឿងអីសម្រាប់ពួកគេទាំងអស់គ្នាទូលបង្គំបារម្ភពេលដែលព្រះអង្គពាក់មកុដជាផ្លូវការរួចហើយនោះមនុស្សរាជវង្សតកូលអ៊ីងក៏កាន់តែធ្វើអ្វីហួសហេតុដែររឿងនេះបានន័យយ៉ាងម៉េចណាពិតមែនតែព្រះអង្គគឺជាសាច់ឈាមតកូលអ៊ីងជាមួយនឹងមនុស្សរាជវង្សតកូលអ៊ីងកើតមកគឺជាប់ជាសាច់ញាតិនឹងគ្នាទៅហើយកម្មវិធីជួបជុំរាជវង្សគឺអ្នកណាទៅអ្នកណាជាអ្នកលើកឡើងបំពាក់មកុដឲ្យព្រះអង្គជាផ្លូវការនោះព្រះតម្រេះទៅមើលព្រះតម្រេះបានច្បាស់ណា
គឺវ័យបញ្ចេញពេលព្រះអង្គកាន់អំណាចប្រកាសជាត្រូវការប្រើប្រាស់មនុស្សតកូលអ៊ីងពេលដែលពួកគេមានអំណាចហើយកិច្ចការមហាជិញមិនមែនផ្សាយទៅលើយើង2នាក់នោះបានទេជាងនេះគឺជ្រើសរើសមនុស្សតកូលអ៊ីងមកគ្រប់គ្រងការងារមិនបានទេយើងមិនមកដោយឲ្យរាជវង្សមកបញ្ជាបទយើងឡើយលោកមានវិធីដោះស្រាយយ៉ាងណាលោកនិយាយទៅមើលក្មេងពិតជាក្មេងប្រកាន់សច្ចធម៌ដូចចិត្តប្រកាសជាងាយស្រួលចាញ់បញ្ឆោតធ្វើបាបដោយសារតែមនុស្សមានគំនិតអាក្រក់នៅពីក្រោយកិច្ចការមហាឈិញអ្នកដែលគួរទុកចិត្តគឺព្រះមហាក្សត្រយ៉ានីជួយតូតផងទើបបានណានេះជាការចាំបាច់ចំណែកយើងក៏ជឿជាក់លើលោកដែរតែដូចជាមិនស្រួលរឿងអីមិនស្រួលអតីតព្រះជាក៏ឲ្យព្រះមហាក្សត្រយ៉ានីមុនចូលរួមសវនាការដែរជា40ឆ្នាំក្រោយមកព្រះជាសៀងយ៉ាងក៏ធ្វើអញ្ចឹងហើយក៏មានស្នាដៃធំធេងមហាជិញនៅក្នុងធម៌របស់ព្រះមហាក្សត្រយ៉ានីសៀននិងអតីតព្រះជាចៅយ៉ាងក្លាយជាម្ចាស់ទឹកដីនៅក្នុងលោកនេះរឿងអីថាមិនស្រួលបានធ្វើតាមលោកនិយាយទៅចុះមហាជិញយើងទុកឲ្យយើងនឹងលោកជាពុកថ្វាយជួយថែរក្សាឲ្យបុត្រយើងដាច់ខាតកុំឲ្យពួកចៅមានចិត្តមហិច្ឆតាក្នុងរាជវង្សមានឱកាសឲ្យសោះដល់ពេលចុងឆ្នាំតាមតំបន់ស្រុកទាំងឡាយរាយការណ៍កិច្ចការសំខាន់ត្រូវដោះស្រាយជាបន្តបន្ទាប់តែអស់គ្នាមានកិច្ចការអីផ្សេងត្រូវតែរាយការណ៍ជាបន្តបន្ទាប់ទុំគុំមេដឹកនាំចាស់ទុំមានការទូលក្រាទូលនិយាយមករឿងព្រះអង្គបំពាក់មកុដរាជការបានគិតគូរយូរហើយចំពោះមុខបន្ទាត់ធំបានបញ្ចប់រឿងក្បត់ក៏បានដោះស្រាយហើយក៏ជាពេលដែលមហាឈិញត្រូវយកទឹកដីទាំងឡាយហើយនេះសូមព្រះអង្គបំពាក់មកុដកាន់អំណាចជាផ្លូវការដើម្បីជួយរាជមហាឈិញពង្រីកនិងពង្រឹងមហាគ្រឹះសូមព្រះអង្គបំពាក់មកុដជាផ្លូវការព្រះអង្គបំពាក់មកុដទទួលអំណាចជារឿងធំលើនេះគឺថាទៅលើព្រះមហាក្សត្រយ៉ានីពិនិត្យការងារជាអ្នកអះអាងទៅចុះព្រះមីដាព្រះអង្គបំពាក់មកុដជាផ្លូវការគឺជារឿងធំព្រះអង្គត្រូវបំពេញតួនាទីរបស់អតីតព្រះរាជាជាការស្លាប់រស់របស់ប្រជារាស្ត្រទាំងឡាយថ្មីត្បិតថាព្រះអង្គដល់វ័យបំពាក់មកុដជាផ្លូវការតែប្រហែលឆ្នាំនេះមានការប្រែប្រួលចៅក្បត់បង្ករឿងបញ្ហាស្មុគស្មាញច្រើនណាស់មិនមែនជាពេលល្អសម្រាប់ព្រះអង្គបំពាក់មកុដជាផ្លូវការទេយើងសម្រេចចិត្តហើយកម្មវិធីបំពាក់មកុដរបស់ព្រះអង្គពន្យាពេល2ឆ្នាំទៀតនៅពេលដែលមហាឈិញស្ថិតក្នុងសភាពនឹងនៅហើយចាប់ផ្ដើមតែម្ដងទៅអតីតព្រះជាមានព្រះបណ្ដាំព្រះមហាក្សត្រយ៉ានីផ្នែកការងារជាតិលោកអបរាជជ្រោមជ្រែងការងារព្រះអង្គពេលដែលព្រះអង្គពេញវ័យត្រូវទទួលអំណាចគ្រប់គ្រងការងារព្រះអង្គមានប្រជញ្ញ20ព្រះវស្សាត្រូវតែបំពាក់មកុដជាផ្លូវការភ្លាមបើមិនចឹងទេនោះគឺខុសនឹងរាជបណ្ដាំរបស់អតីតព្រះរាជាហើយព្រះម្ចាស់វ័យវិនបញ្ញត្តិយ៉ាងនេះព្រោះតែមានកិច្ចការអ្វីគួរគិតគូរផ្សេងគួរអស់សំណើចណោះពួកយើងសុទ្ធតែជាមន្ត្រីរបស់មហាឈិញជាមនុស្សក្នុងរាជវង្សលើកឡើងឲ្យព្រះអង្គបំពាក់មកុដជាផ្លូវការក៏ជាទួនាទីរបស់ពួកយើងដែរព្រោះតែចង់បានផលប្រយោជន៍ខ្លួនឯងទៅធ្វើដូច្នោះមែនទេលោកអបរាជមានប្រវត្តិជាឈ្មោះពួកយើងទាំងអស់គ្នាមិនបន្ទោសលោកទេហើយក៏មិនប្រកាន់កិច្ចការរបស់លោកដែររាជវង្សត្រកូលអ៊ីងមានចៅក្បត់ឆិនចៅមួយចង់ឲ្យមានទី2និងទី3មែនទេ
សូមយាងដំណើរព្រះអង្គ អ្នកស្រីបងតមកហើយ អ្នកស្រី បងតព្រះអង្គនៅក្នុងព្រះដំណាក់មួយថ្ងៃទៅហើយអ្នកណាក៏មិនជួបដែរថ្ងៃនេះព្រះអង្គមិនសាយអីបន្តិចទេធ្វើយ៉ាងណាជួយព្រះអង្គបានទេ អ្នកស្រីកុំផ្អាកនឹងភ័យខ្លាចអីព្រះអង្គមិនអីទេនេះគឺមកពីព្រះអង្គចង់នឹងតែអង្គឯងហើយមានបន្ទូលជាមួយនឹងអង្គឯង ប៉ុន្តែ នៅក្នុងលោកនេះគ្មានរឿងអីដែលព្រះអង្គដោះស្រាយមិនចេញនោះទេសូមអ្នកស្រីទាំងពីរត្រឡប់ទៅដំណាក់សម្រាប់វិញចុះកុំឲ្យមានការបារម្ភពេក